សូមជម្រាបសួរនៅក្នុងវីដេអូនេះខ្ញុំបាទសូមធ្វើការបង្ហាញជូនអំពីរបៀបប្រើប្រាស់សេវាកម្មប្រាក់ពិន័យបង់យឺតនៅក្នុងកម្មវិធី e-water ដូចនេះសូមធ្វើការតាមដានជាមួយនឹងខ្ញុំបាទដូចតទៅសេវាកម្មប្រាក់ពិន័យបង់យឺតគឺជាសេវាកម្មមួយនៅក្នុងកម្មវិធី e-water សម្រាប់ធ្វើការផាកពិន័យទៅលើវិក័យប័ណ្ណរបស់អតិថិជនក្នុងករណីដែលពួកគាត់មានការយឺតយ៉ាវក្នុងការបង់ប្រាក់ជាធម្មតាក្នុងការផាកពិន័យអ្នកទាំងអស់គ្នាអាចធ្វើបានត្រឹមតែមួយអតិថិជនម្ដងតែប៉ុណ្ណោះប៉ុន្តែសម្រាប់សេវាកម្មប្រាក់ពិន័យបង់យឺតនេះអ្នកទាំងអស់គ្នាអាចធ្វើការផាកពិន័យអតិថិជនម្ដងបានច្រើនក្នុងពេលតែមួយដើម្បីអាចប្រើប្រាស់ជាមួយនឹងសេវាកម្មនេះបានសូមអ្នកទាំងអស់គ្នាចុចចូលទៅមេនុយមួយឈ្មោះថាអតិថិជននឹងការទូទាត់បន្តមកទៀតអតិថិជនត្រូវប្រដាច់បន្តមកទៀតសូមចុចទៅលើប៊ូតុងមួយអតិថិជនត្រូវពិន័យអ្នកទាំងអស់គ្នាអាចធ្វើការកំណត់ទៅតាមប្រភេទអតិថិជនទៅតាមតំបន់ឬក៏រូបិយប័ណ្ណឬក៏ជុំទូទាត់ផ្សេងៗកន្លែងស្វែងរកនេះអ្នកទាំងអស់គ្នាអាចធ្វើការស្វែងរកទៅតាមលេខកូដឬក៏ឈ្មោះអតិថិជនបានផងដែរដូចនេះខ្ញុំបានសូមធ្វើការបង្ហាញទាំងអស់តែម្ដងខាងក្រោមនេះគឺជាឈ្មោះអតិថិជនដែលដល់ថ្ងៃផុតកំណត់ហើយមិនតបបានធ្វើការបង់ប្រាក់ដូចនេះអ្នកទាំងអស់គ្នាអាចធ្វើការពិន័យទៅលើឈ្មោះអតិថិជនទាំងនេះបានដោយចុចទៅលើ Tick នេះបានអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការពិន័យទៅលើអតិថិជនទាំងអស់សូមធ្វើការ Tick យកនៅខាងលើនេះបាននេះថាយើង Tick យកអតិថិជនទាំងអស់បានអញ្ចឹងអតិថិជនសរុបគឺមានចំនួន10នាក់បន្តមកទៀតចុចទៅលើពិន័យប្រព័ន្ធនឹងបង្ហាញផ្ទាំងព័ត៌មានមួយអំពីសេវាកម្មប្រាក់ពិន័យបង់យឺតរូបិយប័ណ្ណជាប្រាក់រៀលទឹកប្រាក់ពិន័យប្រចាំខែបាទអញ្ចឹងនៅកន្លែងនេះអ្នកទាំងអស់គ្នាអាចធ្វើការកែសម្រួលបានទឹកប្រាក់ពិន័យនឹងថ្ងៃផុតកំណត់ដូចនេះខ្ញុំបានសូមធ្វើការឧទាហរណ៍ដាក់ចំនួនប៉ុណ្នេះតែម្ដងបន្តមកចុចយកព្រមអ្នកទាំងអស់គ្នាអាចពិនិត្យមើលបានទៅលើស្ថានភាពបាទអតិថិជនត្រូវពិន័យអញ្ចឹងអតិថិជនត្រូវពិន័យបានន័យថាគឺអតិថិជនទាំងអស់ដែលយើងត្រូវធ្វើការដាក់ពិន័យរីឯអតិថិជនបានពិន័យនេះគឺជាឈ្មោះអតិថិជនដែលយើងបានធ្វើការដាក់ប្រាក់ពិន័យរួចរាល់ហើយអញ្ចឹងនៅកន្លែងអតិថិជនត្រូវពិន័យនេះគឺអត់មានឈ្មោះទេទេដោយសារយើងបានដាក់ពិន័យរួចរាល់ហើយគឺឈ្មោះអតិថិជនទាំងនោះនឹងរត់ចូលមកកន្លែងអតិថិជនបានពិន័យនេះវិញយើងក៏អាចពិនិត្យមើលរបាយការណ៍បានផងដែរដោយចុចចូលទៅរបាយការណ៍បន្តមកទៀតបំណងនឹងការបង់ប្រាក់លម្អិតសម្រាប់អ្នកទាំងអស់គ្នាធ្វើការជ្រើសរើសយកវិក័យប័ណ្ណបន្តមកទៀតយើងចូលកំណត់ដូចនេះប្រភេទសេវាកម្មសម្រាប់អ្នកទាំងអស់គ្នាយកប្រភេទសេវាកម្មប្រាក់ពិន័យបាទសេវាកម្មប្រាក់ពិន័យបង់យឺតបន្តមកទៀតចុចយកព្រមនេះគឺជារបាយការណ៍នៃវិក័យប័ណ្ណប្រាក់ពិន័យបង់យឺតរបស់អតិថិជនដែលយើងបានធ្វើការបន្ថែមមុននេះបើសិនជាយើងប្រើប្រាស់ជាមួយនឹងសេវាកម្មធនាគារអាចឲ្យអតិថិជនបង់ប្រាក់បានសូមធ្វើការបញ្ជូនទិន្នន័យទៅធនាគារម្ដងទៀតដើម្បីឲ្យខាងធនាគារក៏ទទួលបានទិន្នន័យចុងក្រោយរបស់យើងដូចនេះរបៀបប្រើប្រាស់សេវាកម្មប្រាក់ពិន័យបង់យឺតនៅក្នុងវីដេអូមួយនេះខ្ញុំបាទសូមធ្វើការបញ្ចប់តែប៉ុណ្ណេះបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬសំណួរអ្វីផ្សេងៗសូមធ្វើការខមមិននៅខាងក្រោមវីដេអូនេះសូមអរគុណសូមជម្រាបលា